ពេជ្រអង្គគំនូគូចវិថ្មចង់ក្លបអល់ណាសាហាឌីនវ៉ាពនីជីងដំរ៉ូណាល់ដូគំបាប្រកេរហ្វុតបលអកលិងកប្រតិកិតិបយ៉ាកនីអបណ្ណាក់លិងក្លបអល់ណាសាមិនក្លាសតាំងកម៉ាច់កបនីកងកចង់កាអំបាត់កថាកដេរូហកអារ៉ាប់ឆាំពៀនស៊ីបកំអំបាត់កានីក្លបប្រឡងកអល់ណាសាមិនបានម៉ាទីកជាត្រប្រសាកក្លបលឆបាកតេកជាលកាយចង្កទីអត្រីទីមប្រារបាចង្កសោទីពុរលីកលងកបេតណាតកតកតាមបរហាកតេកជាលកាយណាក់លងរណាល់ដូឡាយោបន្ថាវិកគូលកបានីកងកជងហារីកបសូស៊ីកលងបានណាក់លងទីកគូលកលងណ្ណោឆាកអុបសៃដគុំតាលីបាកតេកជីងម៉ាតេកជីងត្រោប្រជាកលឆបាណាក់លងរណាល់ដូអ៊ុំសំណសុផាស្ទីកតេកជីងត្រោចង្កទីមកជងហាកបានណាក់លងកជងបតគីមជូរគីភ្លៀកលាលបាជាតកតកតាហារីកតេកជាលកាយកលកណ្ណោតកជាខាយគុំតាហាឌីមកតេកជាលកាយកលកណ្ណោបានណាក់លងរណាល់ដូអ៊ុឡាមីកតិកម៉ាតានឡៃវ៉ូណាល់ដូឡាផុនផាកតាជិងតំបកជិងពីតារកជូគុំតាហាឌិនបូកូចប្រថមចងក្លបលណាសាកតាលូសកាស្ត្រូអូលីយកតិជិងតំបកជូរណាល់ដូណាក់លេងកជូឡាផុនផាអំបបុនស៊ីនគីមេឌីកជូតាឡ្កេតបីយូរណាល់ដូអំបាត់មែនកស្ងីអំបារខខគីប្លេកីតំណាមាគីម៉ាតិជីត្រហារគីមេឌីកជូផៃខម៉ាត់បីជូរណាល់ដូបណ្ណាក់លេងទីកូជូឡងហ្រូអំបបុនស៊ីនអំបរណាល់ដូអ៊ុំជូហនីកណងណងជាលកាយអំបាឡារ៉ោសូស៊ីអំបារ៉ូគីប្លេអាចងកាណាសាគីសូស៊ីហានរីឡារ៉ោរណាល់ដូហុនមដូគមែនអំបារ៉ូគីប្លេអាចងកាណាសាគីហុនមាត់គីគមែនគុំដាហងនេលីឆៃអំបាណាកលិងគីប្លេអាចងកាណាសាគីដាខេនជីឆៃរណាល់ដូបោឌីគុំតោណងយ៉ាឡាំអ៊ុបានយ៉ាឡាំទីឡាកាទីមឡាកាឡងហកណងណងកបិនតាគនេកណងណងកលៀងគូលេឈូ